មេដឹកនាំអ៊ុយក្រែននៅតែព្យាយាមចង់បង្វែរពីការរកឃើញអំពីការបាញ់មីស៊ីលពីគ្រាប់ធ្លាក់លើទឹកដីប៉ូឡូញថាជាទង្វើរបស់រុស្ស៊ីបើទោះបីជាមេដឹកនាំអង្គការ NATO និងសហរដ្ឋអាមេរិកបានបដិសេធលើសម្ដីចោទប្រកាន់នេះក៏ដោយបើសិនជាមីស៊ីលបាញ់ទាំងពីរគ្រាប់នោះពិតជាទង្វើរបស់រុស្ស៊ីមែននោះសង្គ្រាមនឹងត្រូវវិវត្តដោយការត្រូវប្រឈមមុខដោយផ្ទាល់រវាងអង្គការ NATO និងរុស្ស៊ីពីព្រោះប្រទេសប៉ូឡូញគឺជាសមាជិករបស់អង្គការ NATO ដែលមានត្រា5នៃធម្មនុញ្ញរបស់អង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងនេះបានចែងថាការវាយប្រហារណាមួយដាក់លើសមាជិករបស់ខ្លួនគឺស្មើនឹងការវាយប្រហារដល់អង្គការ NATO ទាំងមូលក្នុងហេតុការណ៍ដែលមានសេចក្តីរាយការណ៍អំពីការបាញ់មីស៊ីលធ្លាក់ចំនួន2គ្រាប់ធ្លាក់ក្នុងតំបន់ប្រសូវេដូវប៉ះចំកសិដ្ឋាននិងចំម៉ាស៊ីនសម្ងួតគ្រាប់ធញ្ញជាតិនិងមានមនុស្សស្លាប់ពីរនាក់នោះយន្តហោះយោធារបស់កងកម្លាំងអាកាសរបស់ប៉ូឡូញត្រូវគេរាយការណ៍ថាពេលនោះបានបញ្ឆេះម៉ាស៊ីននិងត្រៀមខ្លួនរួចជាស្រេចនៅក្នុងលទ្ធភាពវាយលុកតបតទៅវិញបើសិនជាមានសញ្ញាភ្លើងបៃតងបញ្ជាឲ្យធ្វើការតបតវាយប្រហារដាក់ទៅលើរុស្ស៊ីវិញនោះប៉ុន្តែព័ត៌មានជាបន្តបន្ទាប់បានបង្ហាញមកវិញថាគ្រាប់មីស៊ីលដែលបានបាញ់ធ្លាក់លើតំបន់កសិដ្ឋានប៉ូឡូញក្បែរតំបន់ព្រំដែនជាប់អ៊ុយក្រែននោះគឺជាគ្រាប់បាញ់ដោយទាហានអ៊ុយក្រែននៃអាវុធប្រភេទ S-300 មីស៊ីលដែលជាប្រព័ន្ធអាវុធការពារអាកាសរបស់រុស្ស៊ីនៅអាវុធនោះត្រូវរុស្ស៊ីបានប្រើប្រាស់ក្នុងការវាយប្រហារកន្លងមកប្រឆាំងនឹងទាហានអ៊ុយក្រែនតើអ្វីបានបង្កភាពស្មុគស្មាញនៃហេតុការណ៍ទាំងនេះអគ្គលេខាធិការអង្គការ NATO និងប្រធានាធិបតីប៉ូឡូញបាននិយាយកាលពីថ្ងៃពុធថាវាគឺជាមីស៊ីលនៃប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែននិងមិនមែនជាអាវុធរបស់រុស្ស៊ីទេដែលបង្កការផ្ទុះនៅលើទឹកដីប៉ូឡូញបង្កឲ្យមានមនុស្សស្លាប់និងការខូចខាតទ្រព្យសម្បត្តិប៉ុន្តែទោះបីជាមានការរកឃើញថាអាវុធនោះមិនមែនជាអាវុធរបស់រុស្ស៊ីក៏ដោយលោក Jens Stoltenberg និងប្រធានាធិបតីប៉ូឡូញលោក Andrzej Duda បានព្យាយាមនិយាយការពារអ៊ុយក្រែនUkrainian air defense លោក Jens Stoltenberg បានថ្លែងថាមីស៊ីលដែលបានបាញ់នោះដូចជាមីស៊ីលនៃប្រព័ន្ធការពារអាកាសរបស់អ៊ុយក្រែននោះទេប៉ុន្តែនោះក៏មិនមែនជាកំហុសរបស់អ៊ុយក្រែនដែរលោកថាមីស៊ីលនោះមិនមានបំណងចង់ធ្វើការវាយប្រហារនោះទេអ៊ុយក្រែនបានព្យាយាមការពារខ្លួនហើយនោះគឺជាអ្វីដែលពន្យល់អំពីសកម្មភាពដែលបានកើតឡើងប្រទេសប៉ូឡូញក៏បានយល់ស្របចំពោះការរកឃើញថាមីស៊ីលដែលបានបាញ់នោះគឺមិនមែនជារបស់រុស្ស៊ីនោះឡើយលោក Andrzej Duda បានថ្លែងថាវាជាហេតុការណ៍គ្រោះថ្នាក់ដោយចៃដន្យតែប៉ុណ្ណោះហើយមិនត្រឹមតែប្រទេសប៉ូឡូញនោះទេសូម្បីតែសហរដ្ឋអាមេរិកក៏បានថ្លែងគាំទ្រនៅសមត្ថកម្មនេះផងដែរOur information supports what President Duda រដ្ឋមន្ត្រីការវិទ្យាអាមេរិកលោក Lloyd Austin បានថ្លែងថាព័ត៌មានរបស់អាមេរិកបានគាំទ្រនៅអ្វីដែលប្រធាននាយកប្រៃប៉ូឡូញបានបញ្ជាក់ក្នុងការវាយតម្លៃជំហានដំបូងដែលមីស៊ីលនោះគឺជាទំនងមីស៊ីលរបស់អ៊ុយក្រែននៃប្រព័ន្ធការពារអាកាសនោះទេប៉ុន្តែលោកថាគេនឹងបន្តធ្វើការស៊ើបអង្កេតថែមទៀតរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពរបស់ប្រទេសប៉ូឡូញបាននិយាយថាសំណល់នៃអាវុធមីស៊ីល S-300 ត្រូវបានគេរកឃើញនៅកន្លែងនៃការផ្ទុះគួរបញ្ជាក់ថាទាំងរុស្ស៊ីនិងអ៊ុយក្រែនសុទ្ធតែមានអាវុធដូចគ្នានេះប្រើប្រាស់ហេតុដូច្នោះហើយហេតុការណ៍ដែលបានកើតឡើងលើទឹកដីប៉ូឡូញបានធ្វើឲ្យមានការយល់ច្រឡំលើអ្នកដែលបង្កហេតុខណៈដែលអ៊ុយក្រែននៅតែជឿជាក់ថាគេមិនបានបាញ់មីស៊ីលនោះដាក់លើទឹកដីអ៊ុយក្រែនឡើយការធ្វើសក្តីអាអាងទាំងសហរដ្ឋអាមេរិកប៉ូឡូញនិងអគ្គលេខាធិការអង្គការ NATO នេះ
បានទន្ទឹមនឹងសម្ដីជំរុញខ្លាំងខ្លារបស់ប្រធានាធិបតីអ៊ុក្រែនដែលបង្ហាញការចោទថារុស្ស៊ីហ៊ានធ្វើការវាយប្រហារដាក់លើសមាជិកអង្គការ NATO លោក Zelensky បានថ្លែងថាគ្មានការសង្ស័យណាមួយជុំវិញមីស៊ីលរបស់អ៊ុក្រែនបាញ់ដាក់លើប៉ូឡូញនោះទេលោកថាមិនមានមូលហេតុអ្វីដែលលោកនឹងមិនជឿលើទាហានអ៊ុក្រែនរបស់លោកនោះឡើយដោយលោកបញ្ជាក់ថាយើងបានធ្វើការវាយប្រយុទ្ធជាមួយគ្នាក្នុងសង្គ្រាមខណៈកំពុងមានការជំរុញដាក់ការចោទប្រកាន់លើរុស្ស៊ីនោះក្តីបារម្ភនៃសង្គ្រាមលោកលើកទី3បានលេចឡើងដោយសារតែអង្គការ NATO បានព្រមានរួចមកហើយថាការវាយប្រហារណាមួយដាក់លើសមាជិកអង្គការ NATO គឺដូចជាការវាយប្រហារមកលើអង្គការ NATO ទាំងមូលយោងតាមសន្ធិសញ្ញាបូសឬសន្ធិសញ្ញាវ៉ាស៊ូវីអង្គការ NATO នឹងតម្រូវការកោះប្រជុំពិនិត្យសភាពការយោងលើមិត្រាទី4នោះជាមុនសិនមិត្រាទី4របស់អង្គការ NATO គឺការកោះប្រជុំសមាជិកនៃអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងទាំងអស់ដើម្បីរកការផ្តល់យោបល់គ្រប់សមនៅមុនការធ្វើសកម្មភាពដាក់លើសត្រូវដែលវាយប្រហារលើប្រទេសនៃសមាជិកអង្គការ NATO យោងតាមមិត្រាទី5ប្រទេសរុស្ស៊ីបានបដិសេធជំវិញការចោទប្រកាន់អំពីគ្រាប់មីស៊ីលរបស់ខ្លួនបាញ់ធ្លាក់លើទឹកដីប៉ូឡូញនេះនិងបញ្ជាក់តបមកវិញភ្លាមនាពេលនោះថារបាយការណ៍ចោទប្រកាន់ដាក់លើរុស្ស៊ីនោះគឺជាការបង្កហេតុដោយចេតនាក្រសួងការពិចិត្ររុស្ស៊ីបានអះអាងថាមិនមានការវាយប្រហារណាមួយរបស់រុស្ស៊ីត្រូវបានធ្វើឡើងប្រឆាំងនឹងគោលដៅនៅជិតព្រំដែនប្រទេសអ៊ុក្រែនប៉ូឡូញដោយអាវុធរុស្ស៊ីនោះឡើយមន្ត្រីនាំពាក្យវិមានក្រំឡាងបានថ្លែងដាស់តឿននៅពេលនោះថាគេមិនត្រូវប្រញាប់ប្រញាល់ជឿទុកចិត្តធ្វើសក្តីវិនិច្ឆ័យនិងធ្វើសក្តីថ្លែងការដែលនឹងជំរុញឲ្យស្ថានភាពតានតឹងកាន់តែកើនឡើងថែមទៀតនោះទេវិមានក្រំឡាងថ្លែងថានៅមុនពេលដែលមិនទាន់បានប្រមូលព័ត៌មានជុំវិញរឿងនោះបានលម្អិតគេមិនត្រូវប្រញាប់ចេញនៅសក្តីថ្លែងការណាមួយនោះឡើយហើយវេលាចុងក្រោយដែលមានការរកឃើញដែលបញ្ជាក់ថាវាមិនមែនជាមីស៊ីលរបស់រុស្ស៊ីនោះមន្ត្រីក្រមឡាំងបានសរសើរដល់សហរដ្ឋអាមេរិក Poland has all possible opportunity to report មន្ត្រីនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បានថ្លែងថាប៉ូឡូញមានឱកាសគ្រប់លទ្ធភាពធ្វើសក្តីរាយការណ៍ថាអំបែងរ៉ុកែតដែលរកឃើញលើទីកើតហេតុគឺមកពីប្រព័ន្ធអាវុធ S-300ហើយក្នុងពេលនោះគ្រប់អ្នកជំនាញទាំងអស់នឹងដឹងថារ៉ុកែតដែលបានបាញ់នោះគឺមិនមានការជាប់ទាក់ទងអ្វីនឹងរុស្ស៊ីនោះឡើយរុស្ស៊ីបានកោតសរសើរថាសហរដ្ឋអាមេរិកមានការយកចិត្តទុកដាក់និងមានការអត់ធ្មត់និងថាសហរដ្ឋអាមេរិកមានវិជ្ជាជីវៈច្រើនជាងគេក្នុងការធ្វើប្រតិកម្មគួរបញ្ជាក់ថាប្រធានាធិបតីអាមេរិកលោក Joe Biden គណៈដែលមានការអះអាងពីមេដឹកនាំអ៊ុក្រែនលោក Zelensky ជំវិញសេចក្តីរាយការណ៍ដែលថាមានគ្រាប់មីស៊ីលរបស់រុស្ស៊ីបានបាញ់ធ្លាក់ក្នុងទឹកដីអ៊ុក្រែននោះលោក Joe Biden បានបដិសេធមិនជឿលើរបាយការណ៍នោះឡើយពេលនោះលោក Zelensky បានបញ្ជាក់ថាគ្រាប់មីស៊ីលដែលបានបាញ់ធ្លាក់ក្នុងទឹកដីប៉ូឡូញនោះគឺជាគ្រាប់របស់រុស្ស៊ីនិងមិនមែនជារបស់អ៊ុក្រែននោះទេ I have no reason to doubt the evening report by the commander of the លោក Zelensky បាននិយាយថាលោកគ្មានការសង្ស័យណាមួយទេជុំវិញសក្តិរេការកាលពីល្ងាចថ្ងៃទី15វិច្ឆិកាដោយមេបញ្ជាការកងកម្លាំងអាកាសដែលបានធ្វើទំនាក់ទំនងមករូបលោកដោយផ្ទាល់ក៏ដូចជាមួយនឹងមេបញ្ជាការកងទ័ពលោក Zelensky ថ្លែងថាលោកគ្មានការសង្ស័យទាល់តែសោះថាមីស៊ីលនោះជាមីស៊ីលបាញ់ដោយទាហានអ៊ុក្រែនលោកបានបន្តថាលោកក៏គ្មានការសង្ស័យអ្វីបន្តិចទាល់តែសោះដែរនឹងបានបញ្ជាក់ដោយពាក្យថាយើងបានធ្វើការវាយប្រហារក្នុងសង្គ្រាមប្រកៀកស្មារជាមួយគ្នាក្រុមសារព័ត៌មានបានព្យាយាមស្កាត់សាកសួរលោកប្រធានាធិបតី Joe Biden ជំវិញសម្ដីអះអាងរបស់លោក Zelensky ដែលបញ្ជាក់ថាកងកម្លាំងអ៊ុក្រែនមិនបានជាប់ពាក់ព័ន្ធនឹងការបាញ់មីស៊ីលដាក់លើទឹកដីប៉ូឡូញWhat's your reaction to President Zelensky saying that the missiles that landed in Poland were not Ukrainian?
That's not the evidence. លោក Joe Biden បានថ្លែងតបបញ្ជាក់ថានោះមិនមែនជាភស្តុតាងនោះឡើយប្រទេសអ៊ុយក្រែនដែលមិនទាន់ទទួលស្គាល់នូវកំហុសរបស់ខ្លួនពាក់ព័ន្ធនឹងការបាញ់មីស៊ីលខ្ទាតចូលក្នុងទឹកដីប៉ូឡូញនេះនៅមិនទាន់បានធ្វើការសុំទោសប្រទេសប៉ូឡូញឡើយអ៊ុយក្រែនបានស្នើសុំបញ្ចូលក្រុមការងារស៊ើបអង្កេតរបស់ខ្លួនដើម្បីស្រាវជ្រាវលើបញ្ហាគ្រាប់មីស៊ីលធ្លាក់ក្នុងទឹកដីប៉ូឡូញនេះUkraine's position is very clear. លោក Zelensky បានថ្លែងថាគោលជំហររបស់ Ukraine គឺច្បាស់លាស់លោកថាយើងនឹងស្វែងរកនិងពិនិត្យមើលរាល់ភស្តុតាងលម្អិតទាំងអស់ដូច្នេះហើយលោកថាបានជាយើងត្រូវការមន្ត្រីជំនាញរបស់យើងដើម្បីចូលរួមក្នុងការស្វែងរកការពិតជាមួយនឹងក្រុមស្រាវជ្រាវអន្តរជាតិទាក់ទងនឹងបញ្ហានេះដើម្បីឲ្យ Ukraine អាចនឹងទទួលបាននូវទិន្នន័យដែលមានគ្រប់ទាំងអស់ពីដៃគូរបស់យើងនិងពីកន្លែងកើតហេតុដែលមានការធ្លាក់គ្រាប់មីស៊ីលសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី267ហើយគិតត្រឹមថ្ងៃសុក្រទី18វិច្ឆិកាគ្រាដែលមានការរំពឹងថាសង្គ្រាមនេះនឹងឈានទៅរកការចរចារវាងអ៊ុយក្រែននិងរុស្ស៊ីដោយសារតែស្ថានភាពមួយចំនួនបានវិវត្តទៅមុខស្ថានភាពទាំងនោះរួមមានការវាយតម្លៃថាការប្រើកម្លាំងប្រឈមមុខដាក់គ្នារវាងអ៊ុយក្រែននិងរុស្ស៊ីនឹងមិនអាចមានអ្នកឈ្នះនិងអ្នកចាញ់បានឡើយហើយម្យ៉ាងទៀតស្ថានភាពរបស់ឆ្នោតពាក់កណ្ដាលអាណត្តិរបស់សហរដ្ឋអាមេរិកដែលជាប្រទេសផ្ដល់ជំនួយយោធាច្រើនជាងគេបំផុតដល់អ៊ុយក្រែនក៏បានបង្ហាញថាអ៊ុយក្រែននឹងទំនងមិនអាចទទួលជំនួយបានសន្ធឹកសន្ធាប់ច្រើនតាមចិត្តចង់ដោយវេលាមុននោះទៀតបានឡើយគណៈស្ថាប័នសភាជាន់ទាបអាមេរិកនឹងត្រូវថាត់ក្រោមការគ្រប់គ្រងដោយសម្លេងភាគច្រើនរបស់គណៈបកសាធារណរដ្ឋចំណែករុស្ស៊ីបានបង្ហាញនូវការថមថយឥទ្ធិពលយោធារបស់ខ្លួនលើសមរភូមិប្រយុទ្ធក្នុងនោះរួមមានការដកទ័ពថយពីក្រុងខឺសិននិងក៏មានសញ្ញានានាពីសហរដ្ឋអាមេរិកនិងពីប្រទេសលើពិភពលោកដែលចង់រកការបញ្ចប់សង្គ្រាមអ៊ុយក្រែននេះតាមរយៈការចរចាបានឆាប់ការពន្យារពេលនៃការចរចានឹងនាំឲ្យពិភពលោកបន្តប្រឈមហានិភ័យនៃសង្គ្រាមលោកលើកទី3ខណៈដែលឧទាហរណ៍បាននឹងកំពុងកើតឡើងពាក់ព័ន្ធនឹងមីស៊ីល2គ្រាប់ដែលរុស្ស៊ីកំពុងបដិសេធប៉ុន្តែអ៊ុយក្រែនកំពុងតែរកការជំរុញឲ្យពិភពលោកជឿថាមីស៊ីលទាំងពីរគ្រាប់នោះពិតជារបស់រុស្ស៊ីបើសិនជាមានការរកឃើញថាមីស៊ីលទាំងពីរនោះជាអាវុធរបស់រុស្ស៊ីនោះមែនសង្គ្រាមលោកលើកទី3ពិតជាមិនអាចជាផុតបានឡើយដោយសង្គ្រាមនឹងវិវត្តទៅរកការផ្ទុះកាន់តែធំរវាងរុស្ស៊ីនិងអង្គការ NATO ដែលអ្នកទាំងពីរសុទ្ធតែមានអាវុធនុយក្លេអ៊ែរដូចគ្នាតើអ្នកណាអាចធានាបានថាបារុស្ស៊ីនឹងរួចខ្លួននាពេលនេះនឹងអាចរួចខ្លួនម្ដងទៀតនាពេលខាងមុខដែរឬទេ